សូមជូនរឿងយប់នេះថ្ងៃស្អែកភាគទី22រាជនីស្ទុះចេញទៅក្រៅដែរឃើញសុភ័ក្រកំពុងរើអីវ៉ាន់ចុះពីរថយន្តដែលនាងស្គាល់ថាជារថយន្តរបស់លោកស្នងការក្រុងដែលជូនសុភ័ក្រមកទីនេះនាងក៏ដើរទៅទទួលអីវ៉ាន់និងវ៉ាលីពីដៃគេបរោះលើកបត្រីឡើងពោដោយទាំងកញ្ចប់កញ្ចប់ដែលកុមារីនេះអោបនឹងខ្លួនវាផងរាជនីដូចជាភ្ញាក់ដឹងខ្លួនថានាងធ្វើខុសពីទម្លាប់របស់នាងហើយព្រោះរាល់ដងបរោះនេះត្រឡប់មកពីទីណាឬមកពីភ្នំពេញក្តីនាងមិនដែលរវីរវល់នៅក្បែរគេទេថែមទាំងធ្វើមិនដឹងមិនលឺនឹងការវល់ត្រឡប់របស់គេវិញផងទៅតែម្ដងនេះឃើញអាកប្បកិរិយាប្លែកៗរបស់ភរិយាយ៉ាងនេះសុភ័ក្រលួចញញឹមរួចសួរទៅកូនស្រីកនិកាមាននឹកប៉ាប៉ាទេនឹកប៉ាប៉ាហើយម៉ាក់ក៏នឹកប៉ាប៉ាដែររាជនីមើលទៅកូនប្រញាប់ស្រែកភ្លាមកូនចំគួតនិយាយតែផ្ដាស់តិចត្រូវកនិកាមើលទៅឃើញធម្មតាលើកដៃចន្លោចង់វាយវាទៀតវាចង់យំភ្លាមព្រះរាជនីពំដែលប្រើពាក្យធ្ងន់ទៅលើវាសោះកុមារីស្រវាតកឪពុកជាប់សុភ័ក្រឃើញដូច្នេះក៏សើចហើយនិយាយលួងកូនកុំយំកូនប៉ាប៉ានៅទីនេះម៉ាក់មិនហ៊ានវាយកូនទេមើលប្រាប់ប៉ាប៉ាមើលប៉ាប៉ាមិននៅម៉ាក់មិនវាយកូនទេអត់ទេប៉ាប៉ាតែម៉ាក់កុមារីឈប់និយាយលួចមើលទៅម្ដាយសុភ័ក្រខ្សឹបសួរកូនតទៅទៀតម៉ាក់ថាយ៉ាងម៉េចប្រាប់ប៉ាប៉ាមើលម៉ាក់យំហើយម៉ាក់ម៉ាក់យ៉ាងម៉េចទៀតបរោះបញ្ជាក់កូនម៉ាក់អត់ឲ្យកនិកាប្រាប់ប៉ាប៉ាថាឈប់និយាយកនិកាម៉ាក់វាយណារាជនីកំហុកទៅកូនម្ដងទៀតតែសុភ័ក្រប្រញាប់ប្រាប់ទៅកូនវិញនិយាយទៅកូនកុំខ្លាចម៉ាក់ចាំប៉ាប៉ាឲ្យកូនក្រមុំមួយមើលម៉ាក់ប្រាប់កូនកុំឲ្យប្រាប់ប៉ាប៉ារឿងអីលើថាកូនក្រមុំកុមារីចង់និយាយភ្លាមតែវាឃើញម្ដាយវាសម្លឹងវាព្រមទាំងលើកដៃជាសញ្ញារកវាវាវាក៏ស្ងៀមទៅវិញសុភ័ក្រឃើញដូច្នេះក៏ពរកូនឡើងទៅលើយ៉ាងលឿនមុនរាជនីគេអង្គុយលើក្រែហើយដាក់កូនលើផ្លូវសួរបន្តថាប្រាប់ប៉ាប៉ាមកបានប៉ាប៉ាឲ្យកូនក្រមុំម៉ាក់កូនអត់ឮទេកុមារីលួចមើលតារាជនីដែលទៅតែដើរចូលមករួចហើយនិយាយខ្សឹបខ្សឹបថាកុំឲ្យប្រាប់ប៉ាប៉ាថាម៉ាក់យំយ៉ាងម៉េចទៀតកុំឲ្យថាម៉ាក់នឹកប៉ាប៉ាសុភ័ក្រលួចមើលមករាជនីសើចតិចតិចហើយបញ្ជាក់កូនថាហើយម៉េចទៀតប្រាប់ប៉ាប៉ាឲ្យអស់មកម៉ាក់កេងលើក្រែប៉ាប៉ាម៉ាក់បាយតិចតិចម៉ាក់យំអស់ហើយប៉ាប៉ានិយាយចប់កុមារីក៏អោបឪពុកវាជាប់ទាំងមិនភ្លេចលួចមើលមុខម្ដាយវាទេរាជនីខ្មាសសុភ័ក្រយ៉ាងខ្លាំងទាំងសម្លក់កុមារីរួចពោលគំរាមថាកនិកាចាំមើលថ្ងៃហ្នឹងម៉ាក់វាខ្លួនឯងម្ដងចេះនិយាយផុសផង់ឥឡូវរាជនី
đạc và lý tơ lơ kre sọ phẹt. Nên cho tật rộng vinh, chặt chanh ở mình sàn, tơ tinh mà hộp bánh thèm. Còn bông tờ điệp chấm đô bay đạc chan. Sọ phẹt, có bô cồn mọc đòn. Kệ đạc con tờ rộng, hơi một cọp thè. Cả này ca, tơ xong bè xong tô mạ tơ. Chùm rẹp mạ thè, cả này ca ớt phô bà tay. Đôi ca bằng khóng bây ở bột. Còn dây tôi, có đau từ chật ra chân này. Lớt đây xong bé, rồi nỉ dế mùi mùi thà. Mẹ, xong tơ, cả nỉ ca ớt phô bà bà tê. Ra chân này, hô chất nâng côn, đai ớt đằng ai. Hai khăn anh nâng ở bột, đai chê bằng cọp ai côn nỉ dế dàng nỉ. Mình sàn, có trở lọc bí tinh mà hộp vinh. Mình đã cần chọc mà hộp, tôi lưu tóc, rồi nỉ dây thang. Lúc ảnh chơi tập nông bình dù bê, nên phê nâng lúc sẵn thật. Ra chân ý mình đây, nên nực khả năng nâng mình sàn. Tại lô chìa chè, cô xóm khó rương dạng đi. Sọ phẹt sao, hai nỉ dây thang. Mình phô khả nhầm tiệt hai. Phô ấy lô, khả nhầm để dây mên ná. Niêng ở rô u mặt đạch bì mốt. Tha lô, anh chơi anh tự bạch dù. Sọ phẹ, mơ tờ mọ ra chân y. Hơi nỉ dây tờ can mình sàn. Cả nỉ ca vi nâng trơ ẩm bót. Ẩm bánh mình bố tài phô khả nhầm. Mơ tờ, mình bay trơ rùm bót đôi cả nỉ ca mình khan tê. Nhóm để dây mên tên là lốp, bần màn thang ngay ní, niêng nực lốp, rồi hốt lệnh bay lên tật tới hai. Nhóm đam chạy chào rồi thang ngay năng. Công để dây chân bệnh mình. Ra chân ní sẽ ra khỏi làng, sọ phẹ sao hai nỉ dây. Khơn tê, nhóm thả mình, tay trâu đồng bọt mên. Ra chân ní. Xong lọ mốc sợ phẹt thamay. Bố khăn anh nâng xong đây. Đã kê nỉ dây lên đôi cồn khám in. Mình sàn quát đô chỉ dồn này. Quát có sao. Hỏi đôi chánh tờ gạc bạc. Đâm bay bà đô bà rìa ca. Nâng bóng bạc ca sẵn sàng. Sợ phẹt có chlai. Hỏi bà đam nỉ dây lãng thay. Khi nhóm anh tờ lên mai đây. Khi nhóm nỉ dây châm riệp mai. Vì ra chân ý anh chứ. Mai phây dần thật. Tại đó khi nhóm chùm riêng có thà. Ra chân ý anh ban sử dụng bồn bình hơi. Mai có bạn phây tờ bình. Tại quạt bần tàu thà. Khi nhóm bần tàu được sắp tờ ai đầm nắng quạt phong. Mai phây khăn rư. Ra chân ý. Xô tên nhờ nhầm bần tạch. Đòi ra chân ý. Mên tùm lọp. Hao chỉ đồn tha mãi mãi. Ai sọ phẹt, có hai tàm niềng. Khi nhóm bạp liếm, phây khăn nè. Bà sân khi nhóm sạp bên nụ, khi miền bàn khơi mộc mai tê. Hai mai xô thà mách. Ở ra chân này, xô tàng bạc phân này thông thông. Xô thà, ở ra chân này. Bà rõ. Bọn ông xâm đẩy bằng tạch, mơ một niềng, tớ bằng tỏ tên sẻ sơ. Mình con trai nâng kệ hai rừng nơ. Bọn chùm riêng quạt vinh thà, bà hai chỉ chật mình hai. Nì dê ruột, sốc phe sỏi tạch tạch, mơ mốc ra chân này. Tại trơ niềng xâm lọc một vinh, chưa môi về trà. Tôi tại trơ ảnh đánh đô sở ca. Sọ phẹt, còn tại sao cây ớt này dễ tha mạch tiệt. Cái bị bài rồi. Cây nòm khả nìa, ta căn bình tục bên tình ở khả nìa. Sọ phẹt, rơ cồn cửa mông, vì và lý hỏi tự ở cả nì ca. Cậu mà rây ổn nè, ốc cồn cửa mông, tư ổn cội bấy bông bê mà nè anh, lờ kể con lanh về đẹp. Sọ phẹt, rơ cửa nạch. Lọ lọ bị bậy đống tới ai ra chân này.
្រណាត់នេះស្អាតទេរាជនីមិនឆ្លើយថាម៉េចទេនាងគ្រាន់តែទទួលក្រណាត់នោះយកមកកាន់មើលអពុកកនិកាហុចប្រអប់តូចមួយទៀតមកឲ្យនាងរាជនីទទួលមកបាក់មើលគឺខ្សែកមួយខ្សែដៃមាសធ្វើពីមាសបារាំងសុភ័ក្រចាប់ខ្សែនោះបំពេអរាជនីរួចនិយាយថាបើមិនពាក់ខ្សែពេជ្រទេពាក់អានេះវិញទៅវាមិនហឺហាប៉ុន្មានទេនៅដៃទៅទេយ៉ាងណឹងអាក្រក់មើលណាស់នៅពេលរៀបការបងស្រីសុភ័ក្របានចង់ដៃរាជនីនៅខ្សែដៃពេជ្រទាំងក្របមួយខ្សែនិងចិញ្ចៀនពេជ្រមួយវងតែក្រោយថ្ងៃការភ្លៀមរាជនីដោះគ្រឿងទាំងនោះຕົកភ្លៀមនាងមិនដែលពាក់ទេទោះជាសុភ័ក្របង្ខំឲ្យពាក់យ៉ាងណាក៏ដោយដោយដោះសាថាពាក់គ្រឿងពេជ្រនេះវាហឺហាពេករាជនីលើកដៃដែលពាក់ខ្សែនោះមើលឃើញថាស្អាតដែរក៏ប៉ុន្តែនាងចាប់ដោះវាចេញវិញប្រកល់ទៅឲ្យសុភ័ក្រជាមួយវាចាយ៉ាងខ្លីកុំឲ្យខ្ញុំចំពាក់បំណុលលោកកាន់តែច្រើនទៀតបរោះសម្លឹងមកនាងបន្តិចក៏តបវិញថានាងចំពាក់ខ្ញុំតែប្រពន្ធខ្ញុំអត់ចំពាក់ខ្ញុំទេរាជនីកំភ្លេចថាខ្លួនរាជនីជាប្រពន្ធរបស់ខ្ញុំណាខ្សែដៃនេះខ្ញុំឲ្យតែប្រពន្ធខ្ញុំទេចំណែករាជនីនោះចង់មិនចង់ក៏ហីទៅខ្ញុំមិនមែនទៅពាក់ឲ្យចាត់នាងឯណានិយាយរួចបរោះក៏បើកប្រអប់លើខ្សែផ្លាក់ដៃទៅបំពាក់ដៃនាងសាជាថ្មីអស់ពេលឯនិយាយស្រស់ស្រីក៏ដើរទៅកាន់ក្រែនាងប្រាកេងមើលកូនស្រីលេងកូនក្រមុំធ្វើប្រងើយសុភ័ក្រក៏ដើរទៅចាក់កាសែតដែលគេទៅនឹងទិញពីភ្នំពេញមករាជនីកេងលែងលែងសោះស្រាប់តែនាងកេងលងលក់ទាំងប្រលប់រហូតដល់យសាប់ឃើញថាសុភ័ក្របាននាំនាងទៅលេងឯប្រាសាទបុរាណដោយដើរគៀកចង្កេះនាងជាប់ទៅដល់បន្ទប់មួយដែលមានកម្រាលព្រំមានគ្រែធ្វើសុទ្ធតែមាសមានសុទ្ធតែក្រណាត់ដ៏មានតម្លៃសុភ័ក្របានចាប់បដូលនាងទៅលើគ្រែថើបញញីឯនាងក៏តោងកកៃវិញបាត់ភ្នែកបណ្ដោយឲ្យគេថើបតាមចិត្តលុះដល់បើកភ្នែកឡើងស្រាប់តែបាត់បរោះពីកន្លែងនាងរត់រកគេគ្រប់ទិសទីទាំងអស់នៅតែរកមិនឃើញនាងស្រែកហៅគេរហូតភ្ញាក់ទាំងខ្លួនដឹងខ្លួនឡើងវិញឃើញសុភ័ក្រមែនទែនចាប់ដៃនាងជាប់រាជនីកើតអីស្រែកហៅខ្ញុំខ្លាំងម្ល៉េះស្រស់ស្រីប្រញាប់ទាញដៃពីគេវិញភ្លាមនាងខ្មាស់គេជាខ្លាំងអត់អីទេខ្ញុំយកសពតើសុភ័ក្រដើរទៅកាន់ក្រែគេវិញឯរាជនីសំងំគេងតទៅទៀតតែគេមិនលក់សោះព្រោះសុបិនអមាញ់មិញនៅរស់រវើកនៅក្នុងអារម្មណ៍នាងរស់នៅជាមួយគេជាង2ឆ្នាំហើយមិនដែលយកសពឃើញយ៉ាងនេះសោះរាជនីប្រែខ្លួនចុះឡើងម្ដងទៅខាងនេះម្ដងទៅខាងនោះវាចេះតែមិនស្រួលថ្មិចភ្នែកក៏វាពំលក់ទីនីលកាពីក្រោមខ្នើយមកមើលម៉ោងទៅតែជាងមួយប៉ុណ្ណោះឯសុភ័ក្រឯណោះបរោះក៏កេងពំលក់ដែរគេនៅមើលសិភៅលេងនៅឡើយជួនកាលដាក់សិភៅចុះហើយសម្លឹងមើលដំបូលម្ដងរួចទៅចាប់សៀវភៅមើលឡើងវិញម្ដងទៀតនៅពេលដែលរាជនីលបមើលគេស្រាប់តែប្រទះភ្នែកគេសម្លឹងមើលមកនាងវិញរាជនីប្រញាប់ងាកចេញយ៉ាងរហ័សហើយបែរមុខទៅម្ខាងវិញកុំឲ្យគេមើលមុខនាងឃើញ